តែទៅជាមួយនឹងការងារនៅក្នុងប្រទេសអ៊ីស្រាអែលបងប្អូនប្រាក់ខែនៅក្នុងប្រទេសអ៊ីស្រាអែលប្រហាក់ប្រហែលជាការងារនៅក្នុងប្រទេសកូរ៉េដែរប៉ុន្តែបើសិនជាបងប្អូនទៅក្នុងប្រទេសអ៊ីស្រាអែលអាចនឹងសល់ច្រើនជាងមកក្នុងប្រទេសកូរ៉េពីព្រោះទំនិញនៅក្នុងប្រទេសអ៊ីស្រាអែលមានតម្លៃធូរថ្លៃជាងក្នុងប្រទេសកូរ៉េហើយសម្បូរណាស់ផ្លែឈើបន្លែអីគឺបបូរជាងក្នុងប្រទេសកូរ៉េនេះហើយសីតុណ្ហភាពក្នុងការរស់នៅក្នុងប្រទេសអ៊ីស្រាអែលហ្នឹងក៏វាស្រួលរស់នៅជាងប្រទេសកូរ៉េដែរពីព្រោះនៅក្នុងប្រទេសអ៊ីស្រាអែលអត់សូវត្រជាក់ដូចនៅក្នុងប្រទេសកូរ៉េទេសីតុណ្ហភាពវាមានពីរតំបន់មានតំបន់ខាងជើងតំបន់ខាងត្បូងបើតំបន់ខាងជើងរៀងត្រជាក់តំបន់ខាងត្បូងអត់សូវត្រជាក់ទេបងប្អូនកាលខ្ញុំទៅធ្វើការខាងគោទឹកដោះហើយនឹងដំណាំក្រូចនោះគឺនៅតំបន់ខាងត្បូងហ្នឹងឯងអញ្ចឹងអត់សូវត្រជាក់ទេហើយតាក់ទងជាមួយនឹងសុវត្ថិភាពក្នុងការរស់នៅមានការវាយប្រហារមកពីប្រទេសផ្សេងផ្សេងកាលខ្ញុំទៅនោះគឺខ្ញុំធ្លាប់រត់ដែរគឺការវាយប្រហារមកពីប៉ាឡេស្ទីនប៉ុន្តែក្នុងចំណោមគ្រាប់ដែលបាញ់មកអត់មានមួយគ្រាប់ណាធ្លាក់ដល់ដីក្នុងប្រទេសអ៊ីស្រាអែលទេគឺបាញ់រាល់ថ្ងៃរាល់យប់និយាយថាឈោមើលដូចឈោមើលកំជ្រួចអញ្ចឹងបងប្អូនបាញ់យប់ឡើងគឺដូចឈោមើលកំជ្រួចអញ្ចឹងហើយនៅក្នុងប្រទេសអ៊ីស្រាអែលខ្ញុំកាលខ្ញុំទៅខ្ញុំគិតថាសុវត្ថិភាពពីព្រោះនៅក្នុងភូមិបងប្អូននៅក្នុងភូមិប្រទេសអ៊ីស្រាអែលក្នុងភូមិគេហ្នឹងគឺមានត្រង់សេ20 30ក្នុងមួយភូមិគឺមាន4 10ផ្ទះមួយមានមួយ4 10ផ្ទះមានមួយអញ្ចឹងនេះកន្លែងការពារខ្លួនការពារខ្លួនរបស់អ៊ីស្រាអែលនៅពេលដែលមានការទុករកកែតអីគឺរត់ចូលកន្លែងហ្នឹងមានមានកៅអីមានទឹកលុតគីភ័យគឺគេពូនដូចជាដបោកចឹងហើយមានដើមឈើដុះពីលើប៉ុន្តែគេមានទ្វារមួយចូលទៅក្នុងដីហ្នឹងគេមានទ្វារហើយគេមាននៅក្នុងហ្នឹងគេមានដាក់ទឹកហើយមានភ្លើងមានអីនៅក្នុងហ្នឹងស្រាប់វាស្រួលតាក់ទងជាមួយនឹងសុវត្ថិភាពប៉ុន្តែបើសិនជាមានការវាយប្រហារមកខ្លាំងវាអាចនឹងចំអាចនឹងខូចប៉ុន្តែអាចនឹងតិចប៉ុន្តែវានិយាយថាវាមិនងាយបាញ់ចំទេបងប្អូនតាក់ទងជាមួយនឹងការវាយប្រហារមកនេះការចូលទៅលាក់ខ្លួននេះគឺគេតកែគាត់ប្រាប់ថាគ្រាប់មិនងាយធ្លាក់ចំទេចំពោះប្រទេសទូចទូចបាញ់មកដូចជាប៉ាឡេស្ទីនលីបង់អីនៅជិតជិតហ្នឹងអញ្ចឹងបាញ់មកគឺវាមិនបញ្ហាទេប៉ុន្តែគ្រាន់តែខ្លាចអាមវែងដែលគេកំតិចនៅខាងលើណាបងប្អូនបាញ់កំតិចនៅខាងលើវាធ្លាក់មួយចំអញ្ចឹងអញ្ចឹងបានពេលមានការបាញ់ប្រហារអីគេរត់ចូលហើយចំពោះយើងដែលជាពលករក្រៅប្រទេសអត់ដែលជួបអាចនឹងរត់ញឹកណា ឮសំឡេងសារ៉ែនរោរត់ញឹកប៉ុន្តែចំពោះជនជាតិអ៊ីស្រាអែលហ្មងគេអត់រត់ទេគេអត់មានភ័យទេភ័យតែយើងហ្នឹងមិនធ្លាប់ជួបហ្នឹងហើយចំពោះបច្ចុប្បន្នវិញផ្ទះថ្មីថ្មីសម្រាប់ប្រជាជនអ៊ីស្រាអែលបងប្អូននៅក្នុងផ្ទះហ្នឹងគេមានធ្វើត្រង់សេរួចស្រាប់គឺលក្ខណៈនៅអាជាន់ក្រោមខ្ញុំមានមិត្តភ័ក្តិមិនថាមិត្តភ័ក្តិឯជាអ្នកធ្វើការជាមួយគ្នាគាត់ជាងចំណាស់ជាងអញ្ចឹងណាគាត់មានផ្ទះនៅហើយខ្ញុំទៅលេងផ្ទះគាត់ហើយនៅក្នុងផ្ទះគាត់ហ្នឹងគាត់ឲ្យចូលមើលមានតែកន្លែងត្រង់សេគឺកម្រាស់ក្រាស់និយាយថាអញ្ជាងហ្នឹងប្រហែលជាជាងកន្លះម៉ែត្រគឺបេតុងរឹងតែម្ដងនៅពេលដែលមានរ៉ែនរោអីគេចូលក្នុងហ្នឹងហ្មងគេអត់ចាំបាច់រត់ទៅក្រៅទេហើយនៅពេលដែលយើងទៅដល់ហ្នឹងខាងគេនោះនឹងណែនាំយើងថាយើងត្រូវរត់ទៅកន្លែងណាទៅកន្លែងណាពីព្រោះវាមានច្រើនអញ្ចឹងអញ្ចឹងគេចែកតំបន់គ្នាទៀតថាមានការបាញ់បោះអីយើងត្រូវដឹងខ្លួនយើងថាត្រូវរត់ទៅត្រង់សេមួយណាអញ្ចឹងទៅទៅជាមួយនឹងសវត្ថភាពគឺខ្ញុំគិតថាសវត្ថភាពកាលខ្ញុំនៅប្រទេសអ៊ីស្រាអែលប៉ុន្តែបើសិនជាសង្គ្រាមជាមួយអ៊ីរ៉ង់អីវាអាចនឹងធ្ងន់ធ្ងរពីព្រោះខាងអ៊ីរ៉ង់វាយប្រហារមកសិតតែរ៉ុកែតធំធំអញ្ចឹងប៉ុន្តែចំពោះយើងជាអ្នកធ្វើការជាពលករអញ្ចឹងយើងមានការសម្រេចចិត្តច្បាស់មុននឹងទៅប្រទេសណាមួយសូម្បីតែមកក្នុងប្រទេសកូរ៉េនេះក៏ដោយមិនមានការវាយប្រហារផងប៉ុន្តែនៅតែមានពលករខ្មែរយើងបាត់បង់ជីវិតអញ្ចឹងទម្រាំឲ្យយើងទៅប្រទេសអ៊ីស្រាអែលដែលមានការវាយប្រហារវាអាចនឹងមានសម្ពាធខ្លះប៉ុន្តែអានេះខ្សែតាក់ទងលើបងប្អូនជាអ្នកសម្រេចចិត្តទៅខ្លួនឯងណាគួរទៅឬមិនគួរទៅអញ្ចឹងណាវីដេអូតាក់ទងជាមួយនឹងសុវត្ថិភាពគឺមានតែប៉ុណ្្នឹងទេបងប្អូននឹងចែកម្លែកទៅកាន់បងប្អូន។